អត់បានលុយឲ្យគេបាយទៀតអាចកាមកាមហ្នឹងអូយតើកូនសម្លាញ់មានម្ដាយមកកូនឯងកូនឯងរាំឲ្យម៉ាក់មើលតិចមើលថាតាក់ទីណយទីណយថាធ្វើមកអ៊ូខំមួយមើអូអូចេះមែនលុយសិនថាធ្វើមកអ៊ូខំមួយមើអឺធ្វើយ៉ាងចាស់មួយមើមកកុំយំណាកូនណោះទៅមកអ៊ូខំឲ្យម៉ាក់មើលមើលកូនអូណាកុំយំអីណាអឺដល់លុយទិញអីញ៉ាំអូយឈឺចិត្តណាស់ខ្ញុំនេះមានប្តីនឹងកើតដែរហេតុអីបានជាខ្ញុំគ្មានកូននឹងគេមកគ្រប់ឆ្ងល់តែប៉ិហ្នឹងនឹងខ្វះជាតិស្អីឆ្ងល់ឆ្ងល់ណាស់អុយណាស់ណាស់ណាស់អូយនេះនេះខ្ញុំមានក្រោចមានក្រោចសាធុសាធុអាមីសាធុកូនសាធុឲ្យយកព្រោះយ៉ាងម៉េចបងឯងត្រូវជាកូនខ្ញុំចឹងហ៎សាធុមីងមកកូនណាសាធុអូយណាម៉ាម៉ាមីងតិចមកកូនណាម៉ាមីងតិចមកបើទៅទៅទៅអូយកូនណាស្អាតកាត់តរម៉ាក់វាហ្មងកូនណាកូនណាសាធុម៉ាក់មួយមើលអូស្អាតស្អាតមែនតើអូនណាហើយជាមិនហ្នឹងបងហើយជាកូនខ្ញុំអូយមិនបានយំហ្មេះនេះក្លៀនមកនេះណែណែកូនណែណែកូនណែឲ្យយំមកណែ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 កូនណាណែណែណែអូវាយំនេះក្លៀនហ្នឹងណាក្លៀនអីហ៎បងវាចូលចិត្តតែញ៉ាំតកអូញ៉ាំតកហ្នឹងអូយណែណែណែតែតកឲ្យវាមកខ្ញុំពខ្ញុំពចឹងវាចាអូចាអូកូនណែណែណែម៉ាក់មីងណែកូនណាមកតែតកឲ្យមកផ្លែតមកវិញណែកូនណាមើលមើលកូនខ្ញុំហ្នឹងអីហ៎អូយមកកុំកុំអាកុំអាណែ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 អូយតើបបិលបានដៃកំពុងអត់កូនផងអូយកុំយំណាកូនណាកុំយំមកកូនមកតែតែលេងម៉ែកូនព្រោះថ្ងៃហ្នឹងក្តៅប្រប៉ុណ្ណឹងហើយអ្នកលក់តកក៏អត់លក់ទៀតយីព្រោះកូនកំពុងឲ្យបាត់កូនខ្ញុំទៅណាអញ្ចឹងហាអូយបាត់កូនខ្ញុំមកលោកអើយសង្ស័យយប៉ែនឹងមកផ្ទះធំហើយនេះលោកអើយលោកជួយផងគេលួចកូនខ្ញុំទៅបាត់ហើយលោកអើយអូយអាមកហេសាយមីកាសាយហេមីមីមកយូហេមីកាសាយកូនហេកូនយ៉ាងម៉េចកូនយ៉ាងម៉េចកូនខ្ញុំបាត់ហើយគេលួចបាក់កូនហើយគេលួចអ្នកដែលលួចហេស្គាល់ឈ្មោះផងអ្នកហ្នឹងវាបោកព្រះខ្ញុំហ្នឹងណាបោកព្រះចូលគុកណាស់ណាមកវាលួចរត់ទៅបាត់ហើយទៅបាទអីអើយបាក់ជុំទៅបាក់ជុំទៅហើយបាត់មិនមកកូនខ្ញុំពីលើពីលើកូនខ្លួនឯងបងដល់គេយកបាក់អឡូបាក់បាក់អូស្អីគេបងដួយស្អីគេអូបងដៅវាយកបាក់អឡូបាក់បាក់មិនបាយហោទាំងមូលឡើយអើយមិនបាយហោទេអើយមួយនឹងហើយវាយំស្រើណាលំខានយើងឲ្យវាបាត់ទៅចុះវាមិនទៅណាហៀនេះតែគ្មានស្ដាយសំណោះឲ្យមកបន្តិចនេះកូនខ្ញុំមួយទាំងមូលហើយគាត់និយាយឯងមកកូនពីងដៃមិនមែនកូនជាមួយខ្ញុំណាអត់មានទៅជួយហោគ្នាអូយហីអត់មានគិតគូជួយហោកូនខ្ញុំទេកូនខ្ញុំបាត់ទាំងមូលហើយដៃហេតុអីចង់ឲ្យកូនខ្ញុំបាត់បាត់ជុំបាត់ជុំតាប់តាំងស៊ីម៉ាក់ស៊ីកេតាប់តាំងស៊ីម៉ាក់ស៊ីកេស៊ីកេនឹងស្អីគេអាស៊ីម៉ាក់ស៊ីកេក៏សុំស៊ីម៉ាក់ស៊ីកេអូយស្អីគេស៊ីម៉ាក់ស៊ីកេខ្ញុំនឹកឃើញហើយបាត់ជុំទៅហោពីងទាំងនោះមានជាងប៉ៅស្អីមកជាប៉ៅស្អីគេមកចាប់ប៉ៅប៉ៅជាងប៉ៅជាងគុយអីប៉ៅជាងស្អីប៉ៅជាងគុយប៉ៅជាងនៅស្រុកជិនណោះអើប៉ៅជាងណាតុលាការមុខឡៃមុខឡៃមកដល់ស្រុកខ្មែរយើងណាខ្មែរណាអូយបងចឹងយើងទៅមកចាប់ប៉ៅភ្លាមស្គាល់កន្លែងគាត់នៅអើមិនស្គាល់ដឹងនៅណាតើចឹងអូនឹងទៅទៅអូយលោកស្រុកនេះកូនមានម្ដាយចាប់ប៉ៅថាប្រៀបចំបើកសាប្រកា
ញដីចិនយន់ពីធរមានតែជន់ក្នុងដៃជួយវិគិតអាធរផងឆោមកអូក្រាបតក្នុងដល់ថាហាមទំលុកភេទក្រាបគូទៀបចោលជុំរួមក្នុងដល់ច្រែកដីច្រែកព្រឹកព្រៃធរនេះមានចំពោះដែរនឹងដូចមិនចរណៃអ្នកខ្លះបីអានឯងគុំមកច្រែកនេះចាន់ចាដូចពេជ្រមនរាយពីកាយបានក្នុងចិត្តរួមកាយមិនអងអាចមានយន្តទេធសមងត្រង់នឹងបាវចិនធាន song na khai vong bao chân thiên so sai bên đây chân yun phi thọ miền tại trong ruộng này chuối biết thiệt à thọ bằng thao mà ăn không đem đồn con đòi khả hàn lùng mệt ra phù tiếp cho chúng ruộng con đòi trách đầy trách với phải thọ đi ខណ្ឌក្នុងមានចំពោះដែររឹងដូចបេចរណៃអ្នកខ្លះហានបីអានហើយខណ្ឌច្រែកមេចាន់ចាំដូចបេមនរាយប្រពីកាយបានក្នុងចិត្តរួមកាយមិនអងអាមានយន្តទេធំសមងតងនឹងបាវចិនធាន